សួស្តីអ្នកនាងអញ្ចឹងនៅវីដេអូនេះគឺថ្ងៃទី31ខែមករាអញ្ចឹងជាងខែចុងក្រោយចប់ងឹតដាក់ភ្លឺមកអូអឺអញ្ចឹងអត់មាននិយាយអីទេគាត់តែចង់និយាយថា YouTube ខ្ញុំឥឡូវបាន36 37 38 39 subscribe ដឹងភ្លេចណាហើយវីដេអូខ្លះផុសទៅវាយូរវាមានអ្នក recommend ថាវីដេអូយូរហើយពួកម៉ាក់ខ្ញុំវា recommend វាយូរហើយអត់សូវល្អមើលតែខ្ញុំនឹងព្យាយាមកាត់តវីដេអូណាដែលល្អមើលហើយចែកជូនអ្នកគ្នាហើយនិយាយពីច្រើនវីដេអូខ្ញុំធ្វើហ្នឹងគឺដើម្បីទុកជាអនុស្សាវរីយ៍មួយពីរដើម្បីជាកម្រងវីដេអូដែលចាស់ចាស់យើងវីដេអូខ្ញុំខ្ញុំប្រាប់បើឥឡូវអ្នកគ្នាមើលទៅវាអត់សូវមានតម្លៃតែបើថា10 20ឆ្នាំក្រោយមើលមកជួយអែមអើយទៅវាជាអនុស្សាវរីយ៍មួយដែលមិនងាយរកបានទេអញ្ចឹង yeah ពីមុនខ្ញុំចូលចិត្តថតវីដេអូអញ្ចឹងថតរូបថតអីទេតែទៅពេលបច្ចុប្បន្នខុសពីមុនហើយចូលចិត្តបែបហ្នឹងវិញថតវីដេអូ post ថតរូបថតអីបែប cinematic classic វាតែគាត់ថាថវិកានៅស្ទើរអត់មានលុយចឹងណាខ្ញុំធ្វើខ្ញុំល្បីមកខ្ញុំមានលុយខ្ញុំធ្វើអែមអែមឲ្យគ្នាមើលយកមកអឺចឹងតែប៉ុណ្ណឹង update គ្នាប៉ុណ្ណឹងហើយ yeah អញ្ចឹងមួយខែខ្ញុំនឹង update គ្នាម្ដងជារៀងរាល់ខែក្នុង short video ក្នុង YouTube ហ្នឹងហើយ update ក្នុង YouTube ឯងផ្សេងអត់ update ទេហើយគេថែមជូហើយតែប៉ុណ្ណឹង bye bye ជួបគ្នានៅវីដេអូក្រោយ។កុំភ្លេច subscribe, like, comment.